សេចក្តីជឿជាក់ពីមេត្រីប្រមុខការទូតនៃប្រទេសចិនលោកវ៉ាងយីបានលើកឡើងថាវិបត្តិដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសអ៊ុយក្រែនគឺការជិញដោយសារតែការអត្រយភាពសន្តិសុខនៅក្នុងដំបន់អឺរ៉ុបទៅពនំអោយប្រទេសអ៊ុយក្រែនផ្ទុះសង្គ្រាមយ៉ាងបែបនេះនេះបតាមការជិញផ្សាយដោយសារប៉ាដាមីនថាសដែលបានជិញផ្សាយនៅថ្ងៃទី8ខែមេសាឆ្នាំ2022 រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបាននិយាយថាអតលយ្យភាពនៃក្នុងប្រព័ន្ធសន្តិសុខបច្ចុប្បន្នរបស់សហភាពអឺរ៉ុបគឺជាមូលហេតុចម្បងមួយដែលនាំឲ្យសង្រ្គាមទូឡាំងនៅអ៊ុយក្រែនដែលបងយងតាមការជប់ខ្សែរបស់សារព័ត៌មានរុស្ស៊ី TAS នៅថ្ងៃសុក្រទី8ខែមេសាឆ្នាំ2022លោកវ៉ាងយីធ្វើការកត់សម្គាល់ខាងលើនៅក្នុងជំនួបតាមទូរសាពជាមួយរដ្ឋលេខាធិការប៉ារាំងទទួលបន្ទុកកិច្ចការអឺរ៉ុបលោកក្លេម៉ងបូននៅថ្ងៃព្រហស្បតិ៍នេះ លោកវ៉ាងជីបានបញ្ជាក់ដូចនេះថាវាមានភាពចាំបាច់ក្នុងការអនុវត្តតាមកលការសន្តិសុខដែលមិនអាចកាត់ផ្តាច់បាននឹងការបង្កើតយន្តការសន្តិសុខដែលមានតលយៈភាពប្រសិទ្ធភាពឡើងវិញហើយនេះគឺជាមជ្ឈបាយតែមួយគត់ដើម្បីនាំមកនៅសន្តិភាពនិងស្ថិរភាពយូអង្វ៉ៃនៅតំបន់អឺរ៉ុបលោកបានថែមថាក្រុមភេគីគួរតែជួយស្រាវជ្រាវដល់ការចរចាសន្តិភាពរវាងរុស្ស៊ីនិងអ៊ុយក្រែនហើយមិនគួរអំពីវីណេវឲ្យមានបົດជំបាញ់និងបន្តក ត្រូវផ so ្ដាល់អាវុធក្នុងពេលជាមួយគ្នានោះទីគបិញ្ចាត់ថាចាប់តាំងពីសង្គ្រាមបានទូឡាំងកាលពីថ្ងៃទី24ខែកុម្ភៈរុស្ស៊ីនិងអ៊ុក្រែនបានជួបចរចាគ្នាជាច្រើនលើកប៉ុន្តែពុំតាន់មានការឯកភាពគ្នាណាមួយដើម្បីឈានដល់ការបញ្ចប់សង្គ្រាមនៅឡើយទេខណៈបណ្ដាប្រទេសលោកខាងលិចបានបង្កើនការដាក់តុនកម្មលើរុស្ស៊ីនិងបញ្ជូនអាវុធទៅគ្រប់ត្រួតអ៊ុក្រែន